ុំវាតែម្ដងនេះចាំច្បងសិនបងបាយគ្នាបាយគ្នា30ឆ្នាំហើយ30ឆ្នាំបាទនេះទូ3មែនទេបាទជា8ទៀតបាទ3មុនបងឡាវតំណាងឡាវប្រកួតហើយចុះសាក្រោយតិចបងប្រុសឡាក់វាបោះឡាវប្រកួតទៅបាទឥឡូវខ្ញុំសុំសភាបងប្រុសឡាក់វាបោះមុនបាទជំរាបសួរបងប្រុសបាទតាំងពីខ្ញុំចេះធ្វើវីដេអូបណ្ដាលតាំងពីចុងឆ្នាំ2016មកដល់ពេលបច្ចុប្បន្ននេះលើកទី1ដែលខ្ញុំបានជួបបងប្រុសហើយជួបសភាបងប្រុសផ្ទាល់ហើយនៅហាងរបស់បងប្រុសសុខកសោទៀតមិនដែរបងមករយៈពេលនេះសុខសប្បាយជាទេបាទសុខសប្បាយធម្មតានេះសុខសប្បាយទេបងណាហើយចូលកម្លាំងពលាំងអីអត់បញ្ហាទេកម្លាំងនឹងរួមឡងបើតាមព័ត៌មានដែលបងប្អូនទទួលបានមករយៈពេលចុងក្រោយនេះគឺបងប្រុសកំពុងតែធ្វើការហ្វឹកហាត់ជាមួយនឹងលោកគ្រូធីណារិតណែបាទតើព័ត៌មាននេះពិតប្រាកដទេបងពិតបងពិតពិតពិតហ្វឹកហាត់នេះដើម្បីជាសុខភាពទេឬក៏ហ្វឹកហាត់គោលបំណងចង់ឡើងប្រកួតដែរនិយាយទៅគោលបំណងចង់ឡើងប្រកួតមកប្រកួតសាកមើលដែរអូមកប្រកួតសាកមើលដែរអាយយមកប្រកួតសាកមើលបាទមុននេះបងឡាវសំឡាញ់សាកមកប្រកួតហើយជាប់ចិត្តអ្នកគ្រប់ត្រួតចុះមកចាស់អាវមាសប៉ុកលេខ5វិញបាទបងប្អូនយ៉ាងម៉េចដែរបងសុខសាន្តមានអារម្មណ៍បែបណាដែរបងបន្ទាប់ពីម្ចាស់អាវមាសប៉ុស្តិ៍លេខ5អ្នកលេងកែងស្រុកខ្មែរនរណាគេក៏ស្គាល់ដែរបាទលោកលាក់វិបុលលោកលាក់វិបុលហ្នឹងអង្គការប្រកួតរបស់លោកគ្រូគឺខ្ញុំសុខសាន្តតែម្ដងតែតែងតាមដានបាទតែមួយរយៈក្រោយមកក៏បាត់លោកគ្រូឈឹងតែម្ដងបាទលេខមុខលោកគ្រូនៅពេលដែលគាត់ចូលមកក្លឹបលោកគ្រូទីណរិតបាទឥឡូវបានមានឱកាសបានជួបលោកគ្រូស្គាល់លោកគ្រូជា idol របស់ខ្ញុំខ្ញុំតាមដានលោកគ្រូជារៀងរហូតបាទបាទអាយលោកគ្រូកាលលោកគ្រូប្រកួតកីឡាករដែលពិបាកវាយបាទមកសុតស្វាញកីឡាករខ្មែរយើងឬមួយកីឡាករបរទេសហើយបើសិនជាកីឡាករខ្មែរយើងមានកីឡាកររូបណាដែលលោកគ្រូនិយាយទៅប្រហែលជាកីឡាករខ្មែរយើងបាទទី1សន្តិយ៉ាងបាទបាទអ្នកលេងកាយរូបទី2សុតស្វាញមែនតើកាយរូបកែមចង់បាទបាទទី3លោកសុយ៉ាទេដោយកែមចង់វាជាគាត់ក្រោយទេគ្រូតែគាត់ធ្លាប់ប៉ះធ្លាប់ប៉ះមួយគ្នាធ្លាប់ប៉ះបាទហ្នឹងវាជាលោកគ្រូរត់ចង់ប៉ះការប្រកួតហ្នឹងបាទបាទបាទហ្នឹងហើយមានអ្នកណាទៀតបងប្រុសអើយចង់ក្រោយមកយកប្រកួតជាមួយអង្គវិរៈអង្គវិរៈបាទប៉ុបបាយ័នប៉ុបបាយ័នចុះដូចជាលោកគ្រូដូចជាដូចអោតធំហ្នឹងគ្រូដែរជួបផាដែរបាទគឺតែខុសតម្ងន់បាទខុសតម្ងន់គ្នាគ្រូកាលហ្នឹងលោកគ្រូប្រកួតក្នុងតម្ងន់ប៉ុន្មានដែរគីឡូទៅ60គីឡូ60នៅគ្រូហ្នឹងបាទបាទហើយបងប្រុសវិញ54 57បាទដល់សំណាងក៏គាត់ដែរក្នុងរ៉ាប់ដែរបាទ54ហើយចូលលោកគ្រូវិញបាទលោកគ្រូវិញកំពុងតែពេញឡើងបងគីឡូពេញតែ95អត់ទេគីឡូពេញតែលោកគ្រូបាទវាអតីតកាលហ្នឹងគ្រូកាលពេញគីឡូ51ផ្អើលហើយស្រុកខ្មែរកណ្ដឹងបាទអញ្ចឹងលោកគ្រូតាក់លៀន ABC បាទ ABC កាលនោះលោកគ្រូគីឡូ51ជោគជ័យបំផុតមកបងប្រុសឡាវសំណាងជោគជ័យបំផុតគីឡូ54បន្ទាប់មកបាទនេះជើងខ្លាំងគុណខ្មែរបាទលោកលាក់វិបុលជោគជ័យបំផុតដូចជា57 60បាទកាលនោះគឺពេញវ័យហើយឥឡូវសុំរំលឹកថយក្រោយបន្តិចបងប្រុសមុននឹងបងទទួលបានអាវមាសឬក៏អាវកិត្តិយសនៅស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលកាមេរ៉ាភូមិន្ទកាលនោះគឺការប្រកួតនៅស្ថានចាស់បាទបាទបរិយកីឡាវ័យប្រមាណប្រកួតឈ្នះជាប់គ្នាបានទទួលបានអាវកិត្តិយសឬក៏អាវមាសកាលនោះសហព័ន្ធយើងមិនសហព័ន្ធគុនខ្មែរទេសហព័ន្ធកីឡាប្រដាល់កម្ពុជាស្ម័គ្រចិត្តដឹកនាំដោយលោកបណ្ឌិតអ៊ុំយរ៉ាន់បាទតាមខ្ញុំចាំកាលនោះប្រកួតប្រមាណប្រកួតបានអាវមាសហ្នឹង
និយាយទៅខ្ញុំប្រកួតរយៈពេល3ឆ្នាំ99 2000 2001អត់ចាញ់សោះអត់ចាញ់សោះបានខាងខាងនេះពោះលេខ5ហ្នឹងគេធ្វើអាវកិត្តិយសឲ្យបាទចុះអាវហ្នឹងនៅទីសពថ្ងៃនៅសពថ្ងៃនៅទីអីយូយបើមានបើមានកិត្តិយសពេលណាមួយខ្ញុំចង់ឃើញអាវហ្នឹងដល់ផ្ទាល់បាទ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 ជួយពួកការពួតខ្ញុំតែងតាមដានឲ្យតែលឺថាអាហ្នឹងគឺទូសោះខ្មៅហើយយើងបាទបាទបាទមានប្រព័ន្ធវេបសាយឬឡៅទេបាទអញ្ចឹងទូទូសោះខ្មៅទេទៅចូលអគុយម្ដង750 800 1000ចាំអើយបាទបាទសុំសុំបួយសម្ដូរទៀតឥឡូវនេះបងប្រុសកំពុងតែបុកធ្វើការហ្វឹកហាត់ជាមួយលោកគ្រូធីណរិតបើតាមចំតាមដានសកម្មភាពការបង្ហោះអីផ្សេងផ្សេងបុកហ្វឹកហាត់បានប្រមាណខែដែរទៅបានមួយខែមួយខែពេញបានឥឡូវនេះទម្ងន់បងឡើងប្រភេទទម្ងន់ប្រមាណហើយស្រកស្រកជុំ15គីឡូស្រក15គីឡូមកក្រោមតែបើធៀបពីយើងវាយគីឡូ60មកដល់ឥឡូវយើងឡើងប្រមាណឥឡូវ70គីឡូ70បាទ70តែបើសិនជាបងចង់ឡើងប្រកួតវិញចង់វាយគីឡូណាដែរ63 65អាយុយបាទគោលដៅវែងឆ្ងាយបាទគោលដៅមិនដាក់មកសុំសួរលោកគ្រូបន្តិចរាជាលោកគ្រូជាលោកគ្រូដែលជើងចាស់មានសមត្ថភាពល្អដែរក្នុងប្រទេសយើងបើមុនដូចជាមិនសូវសម្បូរកីឡាករដូចឥឡូវទេតែលោកគ្រូក្នុងគីឡូ60ខ្ញុំសូមឲ្យលោកគ្រូជ្រើសរើសមួយនាក់ឬមួយប្រពីរនាក់កីឡាកររូបណាជា idol ក្នុងរួងចិត្តរបស់លោកគ្រូដែរដែលលោកគ្រូមើលទៅពេញចិត្តពេញថ្លើមនាពេលបច្ចុប្បន្នគីឡូ60បាច់ល្អមានទេមានមានបាទបាទមានណាគេដែររិន David អូរិន David បាទបាទកូនរៀកចម្បាំងរិន David បាទបាទបាទអូរិន David ជាកីឡាករដែលតែល្អខ្ញុំមានវាយល្អចេញចូលល្អចេញចូលល្អបាទកាលយើងគាត់គាត់ចេញចូលល្អតែបើនិយាយអញ្ចឹងមិនមិនខុសពីលោកគ្រូហ្មងមិនរិនរវិតតែលោកគ្រូកំពុងឡើងមិនស៊ីសងនេះហ្មងគ្រូឥឡូវខ្ញុំសុំមួយសំណួរទៀតហាត់រយៈពេលប្រហែលទៀតដាក់ដាក់គោលដៅឡើងប្រកួតមកសុំសុំ2ខែទៀត2ខែទៀត2ខែទៀតបាក់ពោះស្អាតបាក់ពោះស្អាតឡើងនេះបាក់ពោះតិចហេមិនធម្មតាណាលោកគ្រូកាលលោកគ្រូចូលមកវត្តខាត់ដងគ្រូកឡោដូចជា8ជាង83អូ83ឥឡូវនៅសល់70អូនោមានកីឡាករអញ្ចឹងគោលដៅសម្រាប់ទៅដល់63កន្លះ63ឬ65 63 65អញ្ចឹងបើគោលដៅពី83ទៅដល់63ដូចជាចូល20គីឡូបាទ20គីឡូបាទ20គីឡូគោលដៅវិញមានកីឡាករសម្រាប់20គីឡូគាត់ឡើងគីឡូសំបីតែកីឡាករកីឡាករយើងនិយាយចង់ឈ្មោះមានកីឡាករផ្សេងផ្សេងគាត់កំពុងតែឡើងគាត់គាត់ខានវាយប្រហែលជាមួយឆ្នាំ2ក្នុងអំឡុងពេលកូវីដឃើញគីឡូគាត់ឡើងមែនទែនហើយគាត់ព្យាយាមសម្របមកវិញតែមិនទាន់បានលទ្ធផលឃើញថាគាត់មានការព្យាយាមហើយតែមិនទាន់បានលទ្ធផលទេគ្រូគ្រូឃើញមកហាត់ដំបូងឃើញសាច់គាត់បាល់ពុះបាល់អីមកមុនដែរតែឥឡូវគីឡូគ្រូហាត់ទៅរៀងសារីរៀងសារីឥឡូវនេះខ្ញុំសូមងាកមកសម្ដួលមកកាន់លោកគ្រូធីណរិតវិញតែលោកគ្រូកំពុងតែកាន់ស៊ីបឲ្យបងប្រុសលឹកវិបុលយ៉ាងម៉េចដែរលោកគ្រូបន្ទាប់ពីបងប្រុសលឹកវិបុលគាត់អខានឡើងសង្វៀនយូរហើយគីឡូហ្នឹងក៏ឡើងគួរសមដែរឡើងទៅដល់83គីឡូក្រាមបាទឥឡូវនេះស្រកមកដល់គីឡូ70មានន័យថាស្រក13គីឡូហើយឥឡូវហ្នឹងលោកគ្រូកាន់ស៊ីបឲ្យមើលសកម្មភាពរបស់អតីតជើងខ្លាំងគុណខ្មែរគីឡូ57 60វាយក៏ក្រៅស្រុកខ្មែរកាលពីមុននោះគឺលោកលឹកវិបុលតើសន្ទុះនៃការហ្វឹកហាត់របស់លោកលឹកវិបុលយ៉ាងម៉េចដែរលោកគ្រូបាទជំនុំដំបូងសួស្តីពុកម៉ែបងប្អូនក្នុងបណ្ដាញ Facebook របស់កាលដែលលឹកវិបុលគាត់មកហាត់ដំបូងកន្លង83នោះមើលទៅរៀងយឺតអត់សូវល្អខ្លួនទេបាទបាទប៉ុន្តែមួយរយៈដែលគាត់ព្យាយាមរយៈពេលមួយខែហ្នឹងមើលទៅបានចង់ 70%
70% នៃការប្រកួតពីដើមគាត់មកពីដើមមកបាទចូលចង់ចាត់ប្រងការទួនការបៃកែងការកាយសម្បត្តិរឿងលឿនគាត់នៅគាត់និយាយថាគាត់នៅទំនុំរឿងធំតែប៉ុណ្្នឹងឯងបាទអញ្ចឹងណាគាត់ឯងជើងឯងចេញបាន5គីឡូប៉ុន្តែនៅរឿងយឺតដោយសារតែគាត់រឿងធ្ងន់បាទគីឡូគាត់នៅធំបាទធ្ងន់គាត់ធ្ងន់អញ្ចឹងការចេញគឺយឺតតាមហ្នឹងបាទចេញតែយឺតតែធ្ងន់បាទតែក្បាច់អីអត់មានបាត់តែអត់មានខុសពីមុនទេបាទគឺខ្ញុំសិស្សរួមគ្រូមួយគ្នាខ្ញុំដឹងបៃគ្រាប្រហែលឆ្នាំណាគ្រូឆ្នាំឆ្នាំ20ឆ្នាំទៀតលោកឡាវិបុលសិស្សប្អូនលោកគ្រូសិស្សប្អូនសិស្សប្អូននិយាយសិស្សប្អូនឲ្យគាត់សកលគ្នាដែរបាទសកលគ្នាក៏តែលោកគ្រូចូលហ្វឹកហាត់មុនខ្ញុំបាទគេគិតទៅតែមួយគ្នាដែរខ្ញុំជួបបងប្រុសឡាវសំណាងមុនបងប្រុសឡាវសំណាងឧស្សាហ៍និយាយអំពីបងប្រុសឡាវិបុលច្រើនបាទបងឡាវសំណាងគាត់តែងតែលើកនិយាយអំពីលោកគ្រូក៏ដូចជាបងប្រុសឡាវិបុលសង្ឃឹមថាបងប្រុសឡាវិបុលនឹងវិលមកសង្វៀនវិញហើយទទួលបានប្រជាប្រិយភាពដូចបងប្រុសឡាវសំណាងបាទឥឡូវនេះបងប្អូនលោកគ្រូធីនរិទ្ធកំពុងតែបុកហ្វឹកហាត់កាន់ស៊ីបឲ្យបងប្រុសឡាវិបុលចំណែកឯលោកឡាវសំណាងកំពុងតែទទួលបានវិជ្ជាប្រិយភាពសិតតែជើងចាស់គុណខ្មែរទាំងអស់បាទនៃឲ្យបានសេរីចាស់វល់ត្រឡប់មកវិញហើយជាចុងក្រោយលោកគ្រូធីនរិទ្ធក៏ដូចជាបងប្រុសឡាវសំណាងបងប្រុសសុខសាលនិងបងប្រុសឡាវិបុលមានអ្វីជាការប្រាំចាស់ទៅកាន់អ្នកគ្រប់គ្រងទីបន្ទាប់ពីសេរីចាស់បានទូគ្នាវិញហើយត្រៀមឡើងធ្វើការប្រកួតបាទបាទសុំពីលោកគ្រូមុនសុំសំណងពោបងប្អូនដែលគ្រប់គ្រងវិស័យគុនខ្មែរទាំងអស់មិនថានៅក្រៅប្រទេសឬក៏ក្នុងប្រទេសហើយតាមប្រព័ន្ធ Facebook របស់ជួយលើកទឹកចិត្តនិងគ្រប់គ្រងកីឡាករចាស់ចាស់ដែលគាត់មិនទាន់បាត់បង់ទៅណាទេគាត់នៅទេបាទហើយអញ្ចឹងសូមជួយគ្រប់គ្រងលើកទឹកចិត្តគាត់ទាំងអស់គ្នាដើម្បីគុនខ្មែរយើងឲ្យក្រៅប្រទេសគេស្គាល់ថាអ្វីដែលហៅថាគុនខ្មែរអញ្ចឹងខ្ញុំអត់មានអីច្រើនទេមានតែប៉ុណ្្នឹងទេសូមអរគុណពុកម៉ែបងប្អូនទាំងអស់បាទចូលដល់ប្រុសបងប្រុសឡាវសំណាងវិញខ្ញុំបាទឡាវសំណាងសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់ខ្ញុំសូមថ្លែងអំណរគុណនៅទឹកចិត្តគ្រប់គ្រងនៅវិស័យគុនខ្មែរហើយកាន់តែខ្ពស់ហើយការគ្រប់គ្រងនេះធ្វើឲ្យរួចខ្ញុំបាទក៏ដូចជាសុខស្បងនិងកលាក៏ចាក់មួយចំនួនគាត់មានកម្លាំងចិត្តដោយសារពុកម៉ែបងប្អូនទើបតែថាសន្ទុះអាកាសន្ទុះការគ្រប់គ្រងនេះអត់មិនបានទេពុកម៉ែបងប្អូនគ្រប់គ្រងកាន់តែខ្លាំងពួកខ្ញុំកាន់តែពឹកខាត់បាទខ្លាំងហើយដូចចឹងទៅអ្វីដែលខ្ញុំសប្បាយចិត្តបំផុតនោះគឺដែលសម័យខ្ញុំបានមកពេញមួយជំហានហើយប៉ុន្តែមិនគាត់ថាខ្ញុំល្អទេខ្ញុំនឹងខំប្រឹងប្រែងបន្តទៀតខ្ញុំបានពុកម៉ែបងប្អូនមកបំណងទេបាទបាទឥឡូវចូលបងប្រុសសុខសាន្តវិញអារម្មណ៍យ៉ាងម៉េចដែរបងហើយលើកពីហានរបស់បងផងលើកទី1ហើយដែលមានវត្តមានលោកគ្រូឡាវិបុលហើយលោកគ្រូជីរិទ្ធធីនរិទ្ធហើយនឹងលោកគ្រូឡាវសំណាងបាទខ្ញុំជាម្ចាស់ហាងសុខសាន្តត្រេកអរនឹងមានក្តីរំភើបមែនទែនហើយខ្ញុំក៏សូមផ្ដាំញើដល់ពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យកីឡាប្រដាល់សូមបងប្អូនជួយលើកទឹកចិត្តចំពោះបងប្រុសបាទនិងលោកគ្រូទាំងអស់គ្នាដើម្បីគុណខ្មែរបាទមិនថាបងប្អូននៅក្នុងប្រទេសបងប្អូននៅក្រៅសូមជួយលើកទឹកចិត្តគាត់គ្រប់គ្រងគាត់ដល់តម្លៃហើយនឹងបងប្អូនសូមជួយលើកទឹកចិត្តទាំងអស់គ្នាហើយសម្រាប់ពួកខ្ញុំផ្ទាល់ហាងម៉ូតូសុខសាន្តនេះនៅតែបន្តលើកទឹកចិត្តគ្រប់គ្រងគ្រប់កីឡាករហើយខ្ញុំជាចុងក្រោយខ្ញុំសូមផ្ដាំញ្ញាដល់ខាងសហព័ន្ធកីឡាប្រដាល់ខ្មែរយើងសូមឲ្យមានភាពសក្ដិណាស់ដឹកនាំអស់គ្រប់
ពីតូចដល់ធំពីធំដល់តូចសូមផ្ដល់ភាពសុក្រិតឲ្យកីឡាករមិនថាកីឡាករថ្នាល់កីឡាករដែលមានសមត្ថភាពសូមធ្វើយ៉ាងណាយើងផ្ដល់ភាពយុត្តិធម៌ប្រកួតចាញ់ឈ្នះជាកីឡាមែននេះគ្រូបាទហ្នឹងហើយសូមអរគុណច្រើនបាទឥឡូវបងប្រុសវិញបាទបងប្រុសបន្តិចយឺតការនិយាយស្រីខ្ញុំមិនសូវចេះនិយាយបានទេសូមឲ្យបងប្អូនមហាជនដែលជួយចិត្តគ្រប់គ្រងខ្ញុំបានសូមជួយគ្រប់គ្រងខ្ញុំបានផងព្រោះខ្ញុំចិត្តឡាប្រគួនហើយបាទយាយទុំខែក្រោយខ្ញុំឡាប្រគួនសូមបងប្អូនជួយគ្រប់គ្រងខ្ញុំបាន